ថាគេអត់បោកទេអត់ ជួយគេបោក គេថាឲ្យតែចូលស្ដីគេព្រមយក នេះភ័យហ៎ សំខាន់ឯង ភ័យភ័យហើយបលភ័យហើយ អត់យល់ ភ័យហើយភ័យហើយ ឡាញតែចោលគាត់ចូលមិនដឹង អើ អត់ឡើយតែចោលគាត់ ទៅ ចូល វិញទៅគ្រូយើងទៅវិញ បានតែប្រាក់បលវិញហ្នឹងថ្ងៃនេះ អីគេ ហើយទីតាំងនៅណាទីតាំងនេះទីតាំងនេះណា ចុះផ្លូវគ្រូផាន់ហ្នឹង ចូលក្លឹបគុំខាន ជាប់ផ្លូវពូផានបើកពីម៉ោងប៉ុន្មានដល់ម៉ោងប៉ុន្មាន បើចាប់ពីម៉ោង7ដល់ ម៉ោង7ព្រឹកដល់ម៉ោង6ល្ងាចកាហ្វេមួយកែវប៉ុន្មាន លេខ 6000បង បើគេ6 7000 មកក៏6000 7000ណាមានប៉ុន្មានមុខនៅហ្នឹង មានអត់ផុត មានច្រើនមុខដែរអញ្ចឹងអាកាហ្វេមួយណាដែលពេជ្របលសុកឆ្នាំផឹកអត់ទេនិយាយមែនទេនិយាយមែនទេមក ជួយបីមក អត់ចេះផឹកឬក៏មិន គាត់អត់សូវផឹក អត់សូវផឹកកាហ្វេទេ ខាងមិនបង ចូល បង មកគាត់ចូលតែរបស់ផ្អែមផ្អែម អត់ចុះបើវានៅនឹងមានរបស់ផ្អែមរបស់វាហើយឥឡូវសួរសិនអឺមួយថ្ងៃលក់បានប្រហែលជាប្រហែលកាហ្វេប្រហែលកែវ មួយថ្ងៃដល់ថ្ងៃច័ន្ទដល់សុក្រអញ្ចឹងបាន30 30 40កែវក្នុង30កែវនេះមានចំណែករបស់បុលទេណាមានអត់ មាន មានដែរអត់វាមកដល់ទិញមកឬក៏វាមកគាត់អង្គុយញ៉ាយទេ គាត់មកទិញ មកទិញហ៎មកទិញហីវាមកទិញហ៎បុលមកទិញហ៎បាទឥឡូវសួរតាមត្រង់មិនបាច់កាច់តុងទេមិញវាថាវាស្រឡាញ់នៅលក់កាហ្វេតែនៅលក់កាហ្វេអត់ស្រឡាញ់វាឥឡូវមកសួរផ្ទាល់ហ្មងវាថាវាស្រឡាញ់តែឥឡូវសំខាន់នៅលក់កាហ្វេស្រឡាញ់វាអត់តែប៉ុណ្្នឹងឯង អូនផុសអត់បង អត់ថតអត់ថតទៅថតឲ្យផុសធ្វើអីថតឲ្យផុសធ្វើអីអត់អីឆ្លើយតែការពិតមកនៅគ្រូទៅប្រាប់វាវិញព្រោះវាមិញវានិយាយថាវាស្រឡាញ់តែអ្នកលក់កាហ្វេអត់ស្រឡាញ់វាទេអញ្ចឹងឥឡូវគ្រូមកដល់ផ្ទាល់ហ្មងចង់ដឹងថាស្រឡាញ់វាឬក៏អត់បើថាអត់ទេប្រាប់វាទៅរកអ្នកផ្សេងទៅបើថាស្រឡាញ់ប្រាប់វាថាស្រឡាញ់ឲ្យវាហាត់ចប់ឲ្យម៉ែឲ្យវាមកទៅដឹងវងកុំឲ្យម៉ាក់ ទូឯងបើមកអីគេពងឲ្យអាបុលចូលទៅដឹងហើយ អញ្ចឹងអត់ឥឡូវកំពុងមិញវាថាខាងស្រីអត់ស្រឡាញ់វា អត់ឡាញ់អីគេ ឥឡូវផ្ដល់អត្ថភាពឲ្យខាងស្រីហើយឲ្យខាងស្រីឆ្លើយឲ្យចេញពីចិត្តមកឲ្យផ្អែមដោយកាហ្វេវាមកផឹករដងអញ្ចឹង គេពងគ្រីតធ្វើវីដេអូអីគេឲ្យអាបុលចូលសួរ មកបាច់ កំលឺមកកាត់មក ក៏ទៅមនុស្សចឹងមែនលេចឆ្លើយមកតាឆ្លើយតែម៉ាត់អត់មានពីណាឃើញទេអត់មានពីណាគេដឹងទេលាក់ទៅឆ្លើយតែមួយម៉ាត់មកឆ្លើយតែមួយម៉ាត់មកឆ្លើយតាមបេះដូងមកឆ្លើយតាមបេះដូងអាងយកវីដេអូអាងខ្ញុំដើរទៅប្រាប់អបលវិញអឺលឿនឆ្លើយតែម៉ាត់ ឆ្លើយទៅមិនដល់ ឆ្លើយថាមិនឆ្លើយស្រឡាញ់មិនស្រឡាញ់ប្រាប់តែមួយម៉ាត់នោះសំណុកទៅប្រាប់បលវិញ ឡើយនិយាយ ឡាញតែចោលគាត់ចូលមិនដឹង អើ អត់ឡើយតែចោលគាត់ ទៅ ចូល វិញទៅគ្រូយើងទៅវិញ បានទៅប្រាប់បលវិញហ្នឹង អេនៅគ្រូ លោកកាហ្វេប្រាប់ថាអឺឥឡូវ យ៉ាងទៅលេងហើយ ហើយលើគេម៉ោងបងមកអញអឺថាគេអត់មកគេអត់ ជួយគេបោក គេថាឲ្យតែចូលស្ដីគេព្រមយក នេះភ័យហ៎ សំខាន់ឯង ភ័យភ័យហើយបលភ័យហើយ អត់យល់ ភ័យហើយភ័យហើយ តែភ័យចឹង លេងឆ្លេងលេង អត់ចាពេលឡើងមកអត់ភ័យទេពេលឲ្យវាយសិតគ្រូត្រឡប់ឲ្យខ្ញុំភ័យចឹងណាតែឥឡូវអត់ទេខាងស្ដីគេព្រមហើយគេថាឲ្យទៅចូលតាមផ្លូវទៅណាច្បាប់គេតែគេអឺចឹងចាប់គេទៅ ទៅចោលចាយទៀតមិញ អឺខំប្រឹងមិនញាត់អញញាត់ជើងណាបើគ្រូផ្ដាំមួយពេលឲ្យមានស្នេហាឲ្យកម្រិតចោលក្លឹបដូចថាខិនណាលឺហ៎មិនញាត់តាត់ទេ